បាទសូមអនុញ្ញាតគ្រូជំរាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលជួយតាមដានទស្សនានៃការឲ្យតម្រូវឆ្នោតយួនប្រចាំថ្ងៃសូមស្វាគមន៍ពុកម៉ែបងប្អូនសាជាថ្មីមកកាន់ Channel មហាសប្បាយទៀតហើយពុកម៉ែបងប្អូនយើងបាទចឹងគឺថាវិលត្រឡប់មកជួប admin សាជាថ្មីទៀតហើយជាថ្ងៃនេះផងដែរបាទត្រូវនៅថ្ងៃទី2ខែ8ឆ្នាំ2026ហើយ admin ក៏មានជាមួយតម្រុយលេខពិសេសពិសេសសម្រាប់មកចែកជូនពុកម៉ែបងប្អូនយើងរៀបសងសំណាងទៀតហើយបាទចឹងមុនឈានទៅដល់ការចែកជូនតម្រុយថ្ងៃថ្មី admin ក៏សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយចុចមេដៃឲ្យ admin ម្នាក់មួយម្នាក់មួយផងគ្រាន់ជាការផ្ដល់កម្លាំងចិត្តដល់ admin បាទចឹងទៅផ្ទៀងផ្ទាត់ជាមួយតម្រុយការពីម្សិលមិញជាមួយ admin អស់គ្នាបាទចឹងចំពោះលេខតូចការពីម្សិលមិញមាន64 39 71និង98ចំពោះលេខធំយើងមាន892និង736ចំពោះខ្ទង់អូយើងមាន7គុតនិង6គុតប្រហែលបងប្អូនយើងបាទយើងសូមងាកទៅផ្ទៀងផ្ទាត់ជាមួយលទ្ធផលទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ប៉ុស A ពីលេខកាលពីម្សិលមិញបាទសម្រាប់ពីលេខប៉ុស A គឺ67 3លេខគឺ586ចំពោះប៉ុសហបាទពីលេខគឺ41 3លេខគឺ610គុតបាទចំពោះប៉ុស B ពីលេខគឺ52 3លេខគឺ169ចំពោះប៉ុស C ពីលេខគឺ69 3លេខគឺ521ចំពោះប៉ុស D បាទពីលេខគឺ59 3លេខគឺ216បាទអញ្ចឹងចំពោះតម្រុយរបស់មានផងដែរបាទនៅម៉ោង4កន្លះនេះយើងបានចូលអូសនៅខ្ទង់6បងប្អូនយើងបាទគឺ67ប៉ុស A ក៏ដូចជាប៉ុស C 69ចឹងសម្រាប់ម៉ោង4នេះផងដែរបាទយើងបានចូលអូសនៅខ្ទង់6ចំនួន2គ្រាប់បាទជាយើងទៅបន្តជាមួយជាមួយលទ្ធផលម៉ោង6កន្លះជាបន្តទៀតបាទចឹងសម្រាប់ម៉ោង6កន្លះប៉ុស A ពីលេខមាន56 8គុត52និង9គុតបាទចំពោះប៉ុស A 3លេខគឺ012 034និង827បាទចំពោះប៉ុស B ពីលេខគឺ44 3លេខគឺ823ចំពោះប៉ុស C ពីលេខគឺ23 3លេខគឺ448ចំពោះប៉ុស D បាទពីលេខគឺ43 3លេខគឺ482បាទអញ្ចឹងស្រាប់តម្រុយរបស់មីនម៉ោងនេះផងដែរបាទគឺថាអត់បានចូលទេប្រហែលបងប្អូនយើងទាំងអស់គ្នាបាទ admin ក៏សូមការអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាផងដោយសារតែថ្ងៃនេះយើងបានចូលតិចបាទយើងបានចូលតែខ្ទង់អូសចំនួន2គ្រាប់ទេពុកម៉ែបងប្អូនយើងបាទដោយសារតែវាជាតម្រុយទេពុកម៉ែបងប្អូនយើងបាទមិនមែនជាលទ្ធផលទេបាទពេលខ្លះឲ្យទៅក៏ត្រូវពេលខ្លះឲ្យទៅក៏ខុសពុកម៉ែបងប្អូនយើងបាទតែភាគច្រើនតម្រុយរបស់មីនគឺថាស៊ីម៉ាឡេម៉ាឡេទេពុកម៉ែបងប្អូនយើងបាទចឹងកុំឲ្យពុកម៉ែបងប្អូនយើងរងចាំយូរបាទយើងទៅមើលជាមួយតម្រុយថ្ងៃថ្មីទាំងអស់គ្នា admin សូមលើកលេខថ្ងៃចាស់ចោលសិនពុកម៉ែបងប្អូនយើងបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលកំពុងទស្សនាដែលមិនទាន់បានចុចជាវនៅលើ Channel របស់មីនទេបាទ admin ក៏សូមចិត្តកុំភ្លេចជួយចុចជាវនៅលើ Channel របស់មីនម្នាក់មួយម្នាក់មួយផងបាទរួចបើនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវដំណឹងថ្មីៗពី Channel របស់មីននៅពេលដែលមានបានបង្ហោះវីដេអូតម្រុយទៅភ្លាមគឺថាខាង YouTube នឹងជូនសារដំណឹងទៅដល់ទូរស័ព្ទដៃរបស់ពុកម៉ែបងប្អូនតែម្ដងបាទចឹងសម្រាប់លេខតូចថ្ងៃថ្មីនេះដែរបាទ admin ឲ្យលេខនៅលេខ54បាទសម្រាប់គ្រាប់ទី2គឺ82សម្រាប់គ្រាប់ទី3គឺ27និងមួយគ្រាប់ចុងក្រោយគេគឺ03បាទដែលសម្រាប់3លេខបាទសម្រាប់3លេខ admin ឲ្យលេខនៅលេខ8 20យ៉ា872បងប្អូនយើងបាទ872និងមួយគ្រាប់ទៀតគឺ264បាទហើយចំពោះខ្ទង់អូបាទ admin ឲ្យអូលេងនៅខ្ទង់8និងមួយគ្រាប់ចុងក្រោយឲ្យអូសលេងនៅខ្ទង់5បាទចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលបានយកតម្រុយដល់បាទមានយត់ផ្សងសំណាងបាទអែមានបញ្ជាក់ហើយបញ្ជាក់ទៀតកុំភ្លេចគុណត្រឡប់ឬមួយកន្លងម្លេចចុះម្លេចផងពុកម៉ែបងប្អូនយើងដើម្បីបានចូលទាំងអស់គ្នាតែម្ដងចំពោះលេខធំពុកម៉ែបងប្អូនបាទគួរតែលេងគុណទៅបាទបើថាយើងលេងត្រង់តែម្ដងគឺថាមិនងាយបានចូលទេពុកម៉ែបងប្អូនយើងបាទចំពោះលេខតូចពុកម៉ែបងប្អូនយើងលេងឡើងម្លេចចុះម្លេចរងវាចោលទៅបាទសម្រាប់ខ្ទង់អូពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តខ្ទង់អូមួយណាបាទអាចយកខ្ទង់បើនឹងយកទៅអូផ្សងសំណាងបានពុកម៉ែបងប្អូនយើងបាទចឹងអេមីនក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្រឡាញ់នឹងពេញចិត្តតម្រុយរបស់អេមីនបាទចឹងនឹងបានយកទៅផ្សងសំណាងនិងចាក់ចូលចំចំគ្រប់គ្រប់គ្នាតែម្ដងចឹងការអធិប្បាយនៃការឲ្យតម្រុយរបស់អេមីនថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់អេមីនក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានចំណាយពេលវេលានិងមានតម្លៃមកទស្សនានៃការឲ្យតម្រុយរបស់អេមីនបាទចឹងជាចុងក្រោយអេមីនក៏សូមការអភ័យទោសនិងការអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនយើងផងនៅរាល់ពាក្យពេចន៍ខុសឆ្គងឬមិនសមរម្យត្រង់ណាបាទចឹងជាចុងក្រោយអេមីនក៏សូមជូនពរហេងហេងសំណាងល្អចាក់ចូលគ្រប់គ្រប់គ្នាតែម្ដងចឹងជួបគ្នាជាមួយមីនម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានៅម៉ោងដដែលអេមីនសូមអរគុណនិងសូមគោរពលា។